ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់បុកល្ហុងសាច់គោអាំងប្រហិតចៀនមួយឈុតចាដែលភ្ញៀវរបស់យើងគាត់បានកំងមួយឈុតហ្នឹងទាំងម៉ូតូតែម្ដងចាហើយអ្នកលក់មួយយ៉ាងហ្នឹងអត់សូវបានធ្វើវីដេអូទេដោយសារតែឈឺច្រើនពេកទៅថ្ងៃហ្នឹងតែឃើញពណ៌យ៉ាងថ្មីប្លែកអញ្ចឹងទៅក៏ចង់ធ្វើវីដេអូថ្មីមួយអញ្ចឹងណាវានិយាយទៅការរៀបចំអីក៏ដូចតែយើងរដងអញ្ចឹងតែគាត់ថាវាផ្លែកពណ៌ម្ដងនេះគឺពណ៌លឿងខ្ចីតែម្ដងចាអានេះយើងមើលពីជ្រុងខាងនេះទៅទូកញ្ចក់របស់យើងគឺប្រើ2ដដែលសម្រាប់ម៉ូតនេះសម្រាប់គាត់លក់ប្រហិតចៀនបុកល្ហុងសាច់គោអាំងក៏ដូចជាពងទាកូនអីហ្នឹងហើយមានកាហ្វេភេសជ្ជៈគ្រប់មុខអីអញ្ចឹងភាគច្រើនយើងប្រើទូ2បែបហ្នឹងណាហើយបើនិយាយពីរូបភាពវិញគឺភ្លឺច្បាស់ដុតដូចក្នុងវីដេអូដែលខ្ញុំបានបង្ហាញអញ្ចឹងអានេះនៅក្នុងវីដេអូមើលទៅអត់សូវឃើញស្អាតបើនៅខាងក្រៅគឺភ្លឺមែនតើចាហើយខាងក្រោយនេះដែរក៏យើងមានជើងចក្រានសម្រាប់កម្ដៅពងទាកូនមួយចក្រានអាំងសាច់មួយចាចក្រាននេះអាំងត្រីក៏បានដែរព្រោះវាធំដែរអញ្ចឹងណាយើងអាចអាំងត្រីបានខាងក្នុងក៏យើងមានចោះប្រឡោះសម្រាប់ដាក់ធុងហ្គាស5គីឡូមួយសម្រាប់ចៀនប្រហិតរបស់គាត់ចាហើយខាងលើក៏យើងមានតើមានអីដាក់អីវ៉ាន់ដូចយើងរត់ដងអញ្ចឹងចាហើយកន្លែងចាប់ម៉ូតូនេះមួយទៀតចាខ្ញុំសូមបង្ហាញ3ចំណុចសំខាន់ខាងមុខនេះទី1អានេះកដាលហើយនឹងមួយផ្នែកទៀតហ្នឹងគឺចាប់នៅផ្នែកខាងក្រោយនៅលើកាងនេះចឹងចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់នៅតាមខេត្តអីគាត់ចង់កំងរទេះបែបហ្នឹងតែគាត់មានម៉ូតូស្រាប់អីគឺអាចមើលតាមវីដេអូហ្នឹងគឺអាចចាប់ខ្លួនឯងបានទេចាមិនចាប់ខ្លួនឯងគឺថាយកទៅឲ្យជាងផ្សារគាត់មើលឲ្យគាត់ចាប់តាមពួកខ្ញុំបង្ហាញអញ្ចឹងណាឥឡូវនេះវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងទេចាគឺចប់ហើយមកជុំមកទេហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការមិនថាប្រភេទរទេះបែបហ្នឹងឬក៏លក្ខណៈប្រភេទរទេះកំងអីផ្សេងហ្នឹងគឺអាចធ្វើការកំងបានតាមរយៈ page នេះផ្ទាល់ឬក៏តាមទូរស័ព្ទដៃរបស់ខ្ញុំ3ខ្សែនៅក្នុងវីដេអូដែលខ្ញុំបានដាក់ហ្នឹងចាហើយក៏អរគុណច្រើនសម្រាប់ការគាំទ្រនិងជឿជាក់មកលើ page មីហៀងសិប្បកម្មធ្វើរទេះគ្រប់ប្រភេទយើងខ្ញុំផងដែរចាហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយ